បាទហ្នឹងហើយបងប្អូនបាទនេះគឺប្រភេទ motor ស្វាន21 V មក DC បាទពណ៌ខ្មៅបាទវា21 V បាទទឹកកវា3តង់បតង់បាទដែកតែជើងហ្នឹងបាទលើវាដល់25បាទនេះគឺមក3ទៀតបងប្អូនទាំងអស់ដែលបានវិនិយោគ